មនុស្សយើងដែលជួបគ្នាមកពីអតីតជាតិ ពីជាតិមុនមក យើងធ្លាប់ជួយគ្នា ធ្វើល្អជាមួយគ្នា បានជាតិនឹងនាំឲ្យមកជួបគ្នានឹងនោះ។ មនុស្សមនករាប់លានអ្នក គេមិនព្រមយកមកយកយើង មកពីគូរបស់យើងពីអតីតមក។ មនុស្សរាប់លានអ្នកគេមិនស្រឡាញ់ មកស្រឡាញ់យើង អាហ្នឹងវាចឹងណា។ ជួនកាលយើងមើលអញ្ចឹងដែរ យើងមើលទៅគេរាប់រយអ្នកមិនស្រឡាញ់ មកស្រឡាញ់តែម្នាក់ហ្នឹង មកពីម្នាក់ហ្នឹងធ្លាប់មានទំនាក់ទំនងជាមួយយើងពីជាតិមុនមក ធ្លាប់ជួយយើងជាប្តីជាប្រពន្ធយើង។ តួយ៉ាងដោយប្រពុតទៅ ធ្លាប់ជាប្តីប្រពន្ធរាល់គ្នាមករាប់លានជាតិមកហើយ បានជាឃើញគ្នាមាននិស័យអញ្ចឹង។ បើធ្វើល្អជាមួយគ្នាទៅ មនុស្សមិនចេះបែកគ្នាទេ បើគ្មានធម៌ជាមួយគ្នាទេ នឹងបែកគ្នាហើយ។ យើងមើលនន្តយៈអបាសក ប្តីប្រពន្ធ ប្តីអ្នកធ្វើបុណ្យ ប្រពន្ធមុខមិនដែលរីកទេញោម មុនលោកមកឆាន់ក៏មិនរីក ភ្ញៀវខាងប្តីក៏ប្រពន្ធនឹងមុខមិនរីកជាមួយម្ល៉េះហើយ មិនជ្រះថ្លាជាមួយភ្ញៀវ មិនរីកមិនរីករាយជាមួយភ្ញៀវ ជាមួយមិត្តភ័ក្តិខាងប្តីម្ល៉េះហើយ បែកគ្នា។ ប្តីសពថ្ងៃទៅនៅឋានសួគ៌ទៅ ហើយប្រពន្ធទៅនៅនរកបាត់ទៅ ប្តីនឹងទៅមានប្រពន្ធផ្សេងទៀតដែលមានចិត្តដូចគ្នា។ សំបីតែមគ្គមាននប់កើតជាប្រអិន ប្រពន្ធធ្វើបុណ្យជាមួយទាំង3 ទៅកើតជាមួយ ប្រពន្ធមួយមិនធ្វើជាមួយ ទៅកើតកុកញីតែម្នាក់ឯងដែរ ឃើញបែកគ្នាដែរ។ ចឹងហើយបានពពោធិសត្វក្តី វិសាខាអនាថបណ្ឌកសិទ្ធិដែលបានជួបប្រពន្ធល្អល្អនេះ មិនមែនតែជាតិនឹងទេ ជួបតាំងពីអតីតជាតិមក គេធ្វើល្អជាមួយគ្នា បានកម្មនាំមកជួបគ្នារាល់រាល់ជាតិហ្នឹង។